វាសនាមនុស្សមើលមិនឃើញតារាស្រុកខ្មែរពីររូបនេះមានសំណាងបានឡើងងារជាអុកញ៉ាបងប្អូនជាទីគោរពរាប់អានយើងងាកមកមើលតារាប្រុសពីរដួងដែលមួយជាអតីតតារាកំ្លែងប្រុសដ៏មានឈ្មោះបោះសំឡេងគឺលោកអុកញ៉ាឃ្លោកមុននឹងឈានទៅដល់ផ្លែទៅជាអុកញ៉ាលោកជាតារាកំ្លែងម្នាក់នៅក្រុមរបស់លោកពូកុយហើយខិតខំប្រឹងប្រែងនៅក្នុងវិស័យសិល្បៈលោកក៏បានរកស៊ីទទួលបានភាពជោគជ័យ នៅក្នុងវិស័យជំនួញផងលោកនឹងឯកតទទួលបានងារជាអុកញ៉ានៅពេលដែលព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាត្រាស់បង្គាប់មិនយូរប៉ុន្មានក៏លោកម្នាក់ទៀតដែលជាអតីតពិធីកររបស់ស្ថានីយទូរទស្សន៍ប៉ុស្តិ៍លេខ5ដែលទទួលបាននៅការគ្រប់គ្រងជាពិសេសសម្លេងវហាសាស្ត្រចៈទឹកមិនលេចនៅពេលនោះផងដែរលោកបានប្រឹងប្រែងខ្លាំងណាស់នៅក្នុងវិស័យសិល្បៈ រហូតទទួលបានអាជីពជាអ្នករកស៊ីរហូតនៅពេលដែលរកស៊ីនឹងវិស័យចំនួនលោកជោគជ័យខ្លាំងក៏រួញឲ្យលោកនឹងឯងកាន់តែជោគជ័យយូរយូរទៅឥឡូវនេះគាត់ក៏បានងារជាអុកញ៉ាផងដែរវាសនាមនុស្សមើលមិនឃើញទេផ្ដើមចេញពីអាជីពជាអ្នកសិល្បករនៅក្នុងវិស័យសិល្បៈរបស់កម្ពុជាតារាប្រុសខ្មែរល្បីៗចំនួន2ឌួងគឺលោក Liên African ដែលជាអតីតពិធីករនិងតារាចម្រៀងដែលមានឈ្មោះបោះសំឡេងមួយរូបនៅក្នុងនោះផងដែរលោកនឹងបានខិតខំប្រឹងប្រែងខ្លាំងណាស់នៅក្នុងវិស័យសិល្បៈបន្ទាប់ពីលោកជោគជ័យនៅក្នុងវិស័យជំនួញក៏បោះបង់សិល្បៈចោលរួចហើយក៏បានងារជាអុកញ៉ានេះឃ្លោកអតីតតារាកំ្លែងនៅស្រុកខ្មែរ នៅក្នុងក្រុមកំ្លែងរបស់នាយកុយគឺសតតែមានសំណាងខ្ពស់ទទួលបានក្រុមងារជាអុកញ៉ាបន្ទាប់ពីទទួលបានការតែងតាំងដោយព្រះរាជក្រឹត្យដោយព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងព្រមទទួលបាននៅភាពជោគជ័យនៅមុខជំនួញផ្ទាល់ខ្លួនថែមទៀតផងចាស់ដែងលោកអុកញ៉ាអាហ្វ្រីកានីនដែលជាអតីតពិធីករនិងជាតារាចម្រៀង បានទទួលក្រុមងារជាអុកញ៉ាក្រោយពីទទួលបានភាពជោគជ័យនៅក្នុងវិស័យជំនាញបន្ទាប់ពីទទួលបានភាពជោគជ័យវិស័យជំនួញរួចហើយបន្ទាប់ពីទទួលបាននៅការតែងតាំងនៅក្នុងអំឡុងខែមិថុនាឆ្នាំ2020កន្លងទៅយ៉ាងណាមិញចំណែកឯលោកអុកញ៉ាទុំសាវុតបាទសំតោទុំសារុនឬដែលមហាជនស្គាល់ថាគាត់នឹងគឺលោក នាយឃ្លោកនាយឃ្លោកដែលគាត់នឹងទទួលបានអុកញ៉ានឹងបានទទួលបានតំណែងតែងតាំងជាអុកញ៉ានឹងការពីពេលថ្មីថ្មីហើយគាត់ជាអតីតតារាកំ្លែងល្បីឈ្មោះមួយរូបនេះក៏ត្រូវបានជ្រើសតាំងនិងឲ្យក្លាយទៅជាសមាជិកថ្មីរបស់សភាពាណិជ្ជកម្មកម្ពុជាក្រោយជោគជ័យនៅលើមុខជំនួញដល់កាក់កបរបស់ខ្លួនថែមទៀតនោះដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹង ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា